អ្នកគាំទ្រកំពុងរងមុខជនខិលខូចដែលគប់តកជីដេវីតពេលកំពុងច្រៀងតាមប្រភពពីអ្នកគាំទ្របានឲ្យដឹងថាជនខិលខូចបានយកដុំតកគប់ទៅកាន់តារាប្រុសរូបនេះកំឡុងពេលសម្ដែងនៅលើឆាកថ្មីៗនេះមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងនៅលើលោកជីដេវីតដែលជាតារាចម្រៀងរ៉េបដ៏ល្បីល្បាញតាមប្រភពពីអ្នកគាំទ្របានឲ្យដឹងថាមានជនខិលខូចបានយកដុំតកទៅគប់ទៅកាន់តារាប្រុសរូបនេះកំពុងពេលសម្ដែងនៅលើឆាកគួរបញ្ជាក់ផងដែរថាលោកជីដេវីតបានធ្វើការ perform បទចម្រៀងនៅក្នុងក្លឹបមួយកន្លែងនៅឯក្រុងព្រះសីហនុពេលនេះផងដែរគេមិនទាន់រកមុខជនខិលខូចម្នាក់នោះឃើញនៅឡើយទេតែក៏មិនឲ្យរួចខ្លួនដែរព្រោះគេនឹងរកវីដេអូដើម្បីវេចមកឲ្យឃើញទោះបីជាយ៉ាងណាក៏ដោយតារារូបនេះនៅតែបន្តច្រៀងបានយ៉ាងរលូននិងមានស្នាមញញឹមជានិច្ចពិតជាគួរឲ្យសរសើរពិតមែនយ៉ាងណាមិញព័ត៌មានយ៉ាងណានោះសូមប្រិយមិត្តរងចាំតាមដានទស្សនាបន្តចានចឹងអត្តបទនេះសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងអរគុណច្រើនជម្រាបលា